ញុំជឿថាអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់បានស្ដាប់និងធ្លាប់បានឮហើយនៅចម្រៀងមួយបទដែលមានចំណងជើងថា Happy Birthday ពីព្រោះបទនេះគឺជាបទដែលល្បីខ្លាំងមែនទែនពីពេញពិភពលោកដែលសត្វបទនេះគឺត្រូវបានគេចាក់សម្រាប់ប្រារព្ធធ្វើពិធីខួបកំណើតដូច្នេះហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាមិនធ្លាប់ត្រឹមតែបានស្ដាប់ទេត្រូវអត់អ្នកទាំងអស់គ្នាប្រកាសជាធ្លាប់បានចាក់បទនេះឲ្យទៅបងប្អូនរបស់អ្នកទាំងអស់គ្នាឬមួយក៏ជាមួយមនុស្សដែលអ្នកទាំងអស់គ្នាស្រឡាញ់ផងដែរពីព្រោះថាមនុស្សយើងកើតមកគឺសុទ្ធសឹងតែមានថ្ងៃកំណើតទាំងអស់ប៉ុន្តែអ្នកទាំងអស់គ្នាដឹងអត់ថាបទ Happy Birthday នឹងអ្នកគេគឺជាអ្នកបង្កើតហើយបង្កើតឡើងនៅក្នុងឆ្នាំណាអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំនឹងបកស្រាយអលំអិតដើម្បីអ្នកទាំងអស់គ្នាបានដឹងបទ Happy Birthday គឺជាបទមួយដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1893ដែលចំណងជើងដើមរបស់វាគឺមានចំណងជើងថា Good Morning to All ហើយបទចម្រៀងនេះផងដែរបើសិនជាយើងគិតទៅគឺវាមានអាយុកាលប្រហែលជាជាង128ឆ្នាំមកហើយគិតមកដល់ពេលបច្ចុប្បន្ននេះជាមួយគ្នានោះផងដែរបទនេះវាក៏បានក្លាយទៅជាកម្មសិទ្ធិរបស់សាធារណៈផងដែរសម្រាប់ប៉ោយអ្នកទាំងអស់គ្នានិងមនុស្សរាប់ពាន់លានអ្នកជុំវិញពិភពលោកជារឿងនៃបទចម្រៀងមួយបទនេះដើម្បីផ្លុំទៀននៅថ្ងៃខួបកំណើតហើយបទនេះគឺត្រូវបាននិពន្ធទំនុកច្រៀងឡើងដោយអ្នកស្រី Patty Smith Hill កើតនៅក្នុងថ្ងៃទី27ខែមីនាក្នុងឆ្នាំ1868នៅទីក្រុង Anchorage រដ្ឋ Kentucky សហរដ្ឋអាមេរិកដោយឪពុកបកគាត់គឺជារដ្ឋមន្ត្រីហើយគាត់ជាកូនទី2នៅក្នុងចំណោមបងប្អូន3នាក់ដោយនៅក្នុងនោះមានដូចជាអ្នកស្រី Mildred គាត់និងបងប្អូនបកគាត់ម្នាក់ទៀតដែលមានឈ្មោះថា Jessica ហើយជីវិតបកគាត់កាលពីកុមារនឹងគឺល្អខ្លាំងមែនទែនដោយសារតែគាត់ហើយនឹងបងប្អូនបកគាត់នឹងគឺត្រូវបានឪពុកម្ដាយរបស់គាត់នឹងស្រឡាញ់ខ្លាំងមែនទែនហើយថែមទាំងផ្ដល់នូវសេរីភាពដល់ពួកគាត់ថែមទៀតផងដូចជាការទៅលេងនៅខាងក្រៅការធ្វើពិសោធន៍ជាមួយនឹងសម្ភារៈសំណង់ឥដ្ឋក្តារនិងសម្ភារៈផ្សេងៗជាច្រើនទៀតដែលមាននៅក្នុងហាងជើងឈើរបស់ឪពុកបកគាត់លើពីនេះទៅទៀតមិនត្រឹមតែប៉ុណ្ណឹងទេឪពុកម្ដាយរបស់គាត់ថែមទាំងបានលើកទឹកចិត្តឲ្យគាត់នឹងឲ្យខ្លាចទៅជាមនុស្សដែលមានគំនិតឯករាជ្យនិងបន្តអាជីពដែលខ្លួនឯងស្រឡាញ់ថែមទៀតផងហើយនៅក្នុងឆ្នាំ1887គាត់ក៏បានបញ្ចប់ការសិក្សាផងដែរនៅក្នុងវិទ្យាស្ថានមួយដែលមានឈ្មោះថា Louisville ដូច្នេះហើយនៅក្នុងអំឡុងពេលនោះគាត់ក៏បានចូលរួមជាមួយនឹងសាលាបណ្ដុះបណ្ដាលផ្នែកមតីក្នុងការដឹកនាំរបស់មនុស្សម្នាក់ដែលមានឈ្មោះថាអាប្រៀនហើយគាត់ក៏ត្រូវបានអាប្រៀនសរសើរនិងលើកទឹកចិត្តយ៉ាងខ្លាំងផងដែរអំពីនីតិវិធីបង្រៀនរបស់គាត់នៅក្នុងការបង្កើតនូវទស្សនវិជ្ជាអំពីការដាក់បញ្ចូលនៅលបែងកំសាន្តសម្រាប់សិស្សនៅក្នុងថ្នាក់រៀនដើម្បីជួយសម្រួលដល់ការសិក្សារៀនសូត្ររបស់ពួកគេឲ្យកាន់តែមានប្រសិទ្ធភាពជាងមុនដូចនេះហើយក្រោយមកទីបំផុតមិនយូរប៉ុន្មានគាត់ក៏បានក្លាយទៅជានាយកសាលានិងជាអ្នកគ្រប់គ្រងរបស់សាលាថែមទៀតផងហើយនៅក្នុងគណិតច្នៃប្រឌិតរបស់គាត់អំពីការអប់រំកុមារតូចៗនៅពេលនោះក៏ត្រូវបានគេទទួលស្គាល់ទូទាំងប្រទេសផងដែរក្រោយមកអរិយាពេល12ឆ្នាំនៅក្នុងការបន្តការងាររបស់គាត់នៅក្នុងសាលាសម្រាប់បណ្ដុះបណ្ដាលផ្នែកមតីគាត់ក៏បានសិក្សាជាមួយនឹងអ្នកអប់រំឈានមុខគេជាច្រើនខ្លាំងមែនទែននៅក្នុងអំឡុងពេលនោះជាពិសេសជាងនេះទៅទៀតគាត់ក៏បានធ្វើការស៊ើបអង្កេតនិងធ្វើការសិក្សាស្រាវជ្រាវទៅលើវិស័យចិត្តវិទ្យារបស់កុមារផងដែរនៅក្នុងសាកលវិទ្យាល័យ Clark ហើយមិនត្រឹមតែប៉ុណ្ណឹងនោះទេគាត់ក៏បានសិក្សាជាមួយនឹងលោក John Dewey នៅក្នុងសាកលវិទ្យាល័យ Chicago ផងដែររហូតមកដល់ក្នុងឆ្នាំ1892គាត់ក៏បានក្លាយទៅជាសមាជិកស្ថាបនិកនៃសហភាពមតិអន្តរជាតិ IUK ផងដែរដូច្នេះហើយនៅពេលនោះគាត់ក៏បានចូលរួមយ៉ាងសកម្មខ្លាំងមែនទែននៅក្នុងសន្និសីទនិងការប្រជុំនានារបស់នាយកសាលាមតិដតីទៀតជាច្រើនដើម្បីធ្វើការលើកទឹកចិត្តនៅគំនិតថ្មីៗនៅក្នុងវិស័យអប់រំរបស់កុមារហើយពេលនោះគាត់ក៏បាននិយាយអំពីវិធីសាស្ត្រផ្សេងៗនៃការបកស្រាយគំនិតរបស់ Frebel ដោយណែនាំឲ្យអ្នកអប់រំគួរតែសិក្សាទ្រឹស្ដីរបស់គាត់ប៉ុន្តែគឺមិនត្រូវទទួលយកវិធីសាស្ត្ររបស់គាត់ដោយងប់ងល់ឡើយហើយក្រោយមកនៅក្នុងឆ្នាំ1893គាត់ក៏បាននិពន្ធទំនុកច្រៀងមួយបទឡើងសម្រាប់ឲ្យកុមារនៅពេលដែលមកសាលារៀននៅពេលព្រឹកដោយបទនោះគឺមានចំណងជើងថា Good Morning to All ហើយនៅក្នុងបទនេះផងដែរគាត់មិនមែនជាអ្នកនិពន្ធតែម្នាក់ឯងនោះទេក៏មានបងស្រីច្បងរបស់គាត់ម្នាក់ទៀតដែរដែលបានចូលរួមនៅក្នុងការធ្វើបទ Good Morning to All នេះឡើងដោយបងស្រីច្បងរបស់គាត់គឺមានឈ្មោះថា Mildred Jane Hill កើតនៅក្នុងថ្ងៃទី27ខែមិថុនាក្នុងឆ្នាំ1859នៅទីក្រុង Louisville រដ្ឋ Kentucky សហរដ្ឋអាមេរិកហើយបើយោងទៅតាមឯកសារបងស្រីរបស់គាត់គឺត្រូវបានគេដឹងថាបងស្រីរបស់គាត់នឹងគឺបានសិក្សារៀនសូត្រភ្លេងពីឪពុករបស់គាត់ដែលមានឈ្មោះថា Calvin Cody និង Adolf Friedrich ជាមួយគ្នានោះផងដែរបងស្រីរបស់គាត់ក៏ជាគ្រូមន្តីបង្រៀនក្មេងៗដូចជាគាត់ផងដែរប៉ុន្តែបងស្រីរបស់គាត់នឹងគឺមិនបានបង្រៀនក្មេងៗជាប់រហូតនោះទេដែលបងស្រីរបស់គាត់នឹងគឺបានផ្លាស់ប្ដូរទៅជាផ្នែកសិល្បៈវិញដោយនៅក្នុងនោះមានដូចជាការបង្រៀនតន្ត្រីតែងនិពន្ធសម្ដែងនិងជំនាញមួយទៀតនៅក្នុងការសិក្សាហៅថា Negro ហើយគាត់នឹងបងស្រីរបស់គាត់នឹងគឺត្រូវបានគេផ្ដល់កិត្តិយសខ្លាំងមែនទែននៅក្នុងពិព័រណ៍ពិភពលោក Chicago សម្រាប់ការងាររបស់ពួកគាត់ដែលបានធ្វើនៅក្នុងកម្មវិធីអប់រំហើយនៅក្នុងឆ្នាំ1892បងស្រីរបស់គាត់ក៏បានសរសេរនូវអត្ថបទមួយផងដែរដែលមានចំណងជើងថា Negro Music ដែលអត្ថបទនេះគឺបានបង្ហាញអំពីតន្ត្រីឲ្យខ្លាចទៅជាមូលដ្ឋាននៃស្ទីលតន្ត្រីអាមេរិកនិងជាអត្ថបទខ្លាំងមែនទែននៅក្នុងការធ្វើបទភ្លេងនៅក្នុងពិភពលោកថ្មីៗនេះជាមួយគ្នានេះផងដែរតន្ត្រីរបស់គាត់ដែលបានសរសេរឡើងនោះគឺគាត់មិនបានប្រើឈ្មោះរបស់គាត់នោះទេគាត់គឺបានប្រើឈ្មោះថ្មីមួយទៀតដែលមានឈ្មោះថាចរហានថនសុនហើយ
hỏi bà sinh chị dương thì dùng pi tùm nước chiếc nó không bọt good morning to all new vinh cứ viên miên trăm tại buôn clear tại bằng nó hỏi nó không chẳng nóng bị buôn clear nên cứ sắc sang tại ban prai nợ biết ở đây là đại group clear tầng ở đó hốt mà đọc trong chân nam mà bông bầm buồn rồi mà phải buôn bắt chùm riêng good morning to all ní có tới ban cái bọc bông mà prai khai tới chữ bọt happy birthday vinh hỏi ra một đọc chân nam cao bố cư nợ trong chân nam mà bông bầm buồn rồi xam sập buôn bông sẽ bơ bỏ quát đại mình chung mưa thả chơi xí cá có bán kết nó không chất thả bông sẽ bỏ quát tiếng pi nên cứ trai tay tự tu ban là kết tự dư rồi bọc luôn nó không bắt chùm riêng rồi bọc luôn là ban bằng cao để chân hai chơi xí cá kê có bán snai xong thôi chơi mà chắc cảm sắp bánh nhá tự lực bắt chùm riêng happy birthday đi ní hai bắt chùm riêng happy birthday có bán rẻ xa sắp tự lực cảm sắp bánh nhá ở rìa bê cao sắp em chân nắm chấp tăng bị chân nắm mà bông bồn bồn rồi xam sắp rám đó chân nắm bị bọn xam sắp đối với hai nước nông nghiệp lòng bên nước bản tốp đi để sản xuất từ lời cam sản phẩm nhà hai của bạn thuộc công cụ sản là bảo nền vốn của tây ban từ tu nước phát triển nội bị bắt chấm riêng happy birthday dạng sản xong một phần phong đài họ bớt sinh dị dân kết chấp tăng bị chăn nam mà bom bùm buồn rồi bắt sắp bầm bảy mốt trong hôn văn âm music của bạn khai tây chiêm mà chắc cam sản này bắt chấm riêng happy birthday ni phong đài họ trong hôn mui ní bây giờ từ tam độ bài ca đại cái ban đi cá cứ thời ban cái đăng thang trong hôn mui ní cứ ai được phát triển nội chưa mà chung pin liên đồ lá nước nông bị chăn nam xâm lập bắt mui ní tam rìa ca bắt đầu nhà bán từ lời bắt chấm riêng xâm lập ca xâm đại chỉ xa thế là nát rồi prapra viên lời cần chọn từ tuôn nồng nồng không sai phiệp dân chỉ đạo chưa mỗi khi nước phong đài bớt sinh dị dân thì giờ pin này pun từng pin có các bạn bắt bóng chỉ vật phong đáy đòi nè xe Mildred Hill có cái chữ gôn cho bóng cứ qua bàn sạp nè ngay tìm pram khai mì thần nạc nông chân nằm mà bóng buồn rồi đọc bóng mũi không ở dưới 20 mũi chân nằm chân này nè xe Patty Smith Hill vinh cứ qua bàn sạp nè không ngay tìm mà phải pram khai ở dưới phiếc nông chân nằm mà bóng buồn rồi xa xa bóng mũi hay xa sau bỏ quất có thời bàn kia vô tại đạp bằng cho mùi nè xe Mildred Hill đây chứ bóng xảy cho bóng bỏ quạt phong đài nè tìm bằng cho sắp khéo phát không tìm rộng Louisville rồi Kentucky xa hạ rồi âm rệt hai bà xin chỉ dương thì dùng pin này sẽ Patty Smith hết là pe đại quát nam miền chịu vật vinh cứ qua ban thôi riêng lõi tràn khăng mình tên đôi chỉ ca sơ sơ sự phơi chỉ tràn mình tên đã ăn vật tam câu cá trong bùi vị sai chè lẽ đôi chỉ đừng trái sờ lấp sơ sơ phía xa sau sau là vị trí sai chè đào chỉ biết xây dựng đi tới tiết nó không lòng pe đại quát ban chơi nửa vật pi mà hai vị trí lại group bằng riêng nó không chăn mà bom bầm buồn rồi sang dập đám có các ban chơi luôn chụp buổi nâng cao vị trí sờ lá bằng đầu bằng đáp này sạp pon pon đá đại việt cứ chia cam vị trí đảm bay chui phát đo nằm môn thị nó không sạp pon nó không cao chụp nửa bạc hai tờ đo group bằng riêng nâng cái lưới nội vật thay cái nòng xanh xanh chỉ tràn tiệp phong đài mình trong tay bản năng nội tệ có thay đồng bằng prata thay cái chui từ đó hệ răng đặt thốt xâm nhập ca bản đầu bản đa sơn lá ở giải pe bờ mũi chân nam thay tiệp phong họ cao pi chip đầu dương vài bọc quát nó không cả ốp rung của má có tới ban kia scott năng là bay là bàn khăng nát nó không bắt chìm riêng được bọc quát đã ban khai tới chi chìm riêng đó là bay bóng phớt nó không xả rót âm đấy nâng pi pin bị phớt lâu cứ bắt happy birthday đại này tổng khnết tay tới chắc này pe đại này tổng khnết thua bị thi khuất cầm nào nụ ai โอเคจึงยืนจงหัวคือยมีนตับปันนังเต้ยสังคำทันเนี่ยต้องออกคะแนนหนึ่งโจจัดในวิดีโอมวยนั้นหาบัสนเชนเนี่ยต้องออกคะแนนโจจัดในขันทันแบบนั้นเนี่ยต้องออกคะแนนไอคอมเมนต์ในขั้นของวิดีโอหนึ่งบ้านคอมพลีทโจจัดไลค์คอมเมนต์ให้หนึ่งซับสไครป์เนี่ยมวยพ้องออกคนเนี่ยต้องออกคะแนนเหมือนตั้งยมปูการตุสนะสำหรับเฟซบุ๊กเพจจมวยหนึ่งอินสตาแกรมพยมคือในขั้นของดีสคริปชั่นจึงพลีทโจจะใช้ต้องออกคะแนนออกคนเนี่ยต้องออกคะแนนมาดองเตี้ยยมปูการตุสนะคอมพลีทไลค์ซับสไครป์จุกคะแนนในวิดีโอคอยบายบายเนี่ยต้องออกคะแนน